គាត់ដាក់ប្រែមកថាវិលវិលចុះវិលឡើងដដែលវិលចុះវិលឡើងដដែលវិលកើតវិលចាស់វិលឈឺហើយវិលស្លាប់រួចពីវិលស្លាប់វិលមកកើតវិញកើតហើយនឹងចាស់ទៀតចាស់ហើយនឹងឈឺទៀតឈឺហើយនឹងស្លាប់ទៀតស្លាប់ហើយវិលទៀតវិលមកកើតវិញឃើញទេញ៉ែនោហៅថាវត្តដាក់ឃើញទេវិលទៅវិលមកតើវិលទៅវិលមកអញ្ចឹងដល់ជីវិតយើងកើតនៅលើវត្តដាក់នេះជួបរឿងពីរយ៉ាងណាសុខផលទុក្ខផលហើយញាតិញោមធ្លាប់សម្លឹងមើលទៅអ្នកមានអ្នកមានតើគេសុខណាស់ណោគេមានឡានគេខ្មៅព្រីចចុះមកកបោកគេស្ពេអសតរយដុល្លារជៀនត្រាពាក់នៅដៃអសតពេជ្រក្លេកមើលចង់ខ្វាក់ភ្នែកកវលពាក់មកខាងមកខាងចង់កន្លះគីឡូជាស្តាក់ព្រោះគេមានហើយយើងមើលទៅយើងគិតថាគេសុខណាស់ណោសុខណាស់តែអ្នកដែលយើងមើលនឹងពេលខ្លះកើតຕົកជាងយើងផងប៉ុន្តែគេព្យាយាមឲ្យញឹមមែនទេញាតិញោមគេព្យាយាមឲ្យញឹមតើព្យាយាមឲ្យញឹមទេដែលថាឃើញគេពាក់ល្អចឹងតែសុខណាស់ហេសុយកើតຕົកជាងយើងផងដល់ព្រោះឃើញអុកញ៉ាខ្លះជាប់គុកមកកកោបហើយឡើងនោះមានណាណោអុកញ៉ាណោស្រាប់ដល់វាយខ្នោះអុកញ៉ាដែរពេលខ្លះដូចមិនសូវជាសុខជាងយើងប្រមាណផងមែនទេញាតិញោមហើយមិនសូវស្រួលអាស្មាស្គាល់អ្នកមានមួយប៉ិនថ្មអត់និយាយឈ្មោះគាត់ទេក្រាន់តែជាពាក់គេណាញោមគាត់ប្រាប់អាស្មាណាដល់ខែបងចុងធនាគារ150,000 ដុល្លារមួយខែអាស្មាថាគាត់ណាបងឯងបងអាចុងហ្នឹងបើឲ្យអាស្មាវិញដឹងសុបាយមិនខ្ចីក៏តែមិនស្រួលទេដឹកគុណហើយមិនស្រួលបើយើងមិនប្រឹងបានអីបង់ធនាគារហើយបង់150,000 ដុល្លារហើយយើងតែ150ហ្នឹងចង់ភ្នែកសគេ150,000គេនៅឲ្យញឹមហើយឲ្យញឹមអីជីឡានខ្មៅព្រីកស្អាតទៀតល្អទៀតតែបើសិនជាអសកម្មកន្លែងណាមួយពិបាករស់ជាងយើងទៀតជាងសួរសុខទេអត់សុខទេមែនទេញោមញាតិញោមក៏បងពិបាកបត់ជើងមិនអាចបត់ទេជឿអាត្មានេះពេនណាពេនអត់អីអត់មានបាបទាំងអស់ពេនភ្នែនក៏អញ្ចឹងញោមមើលទៅអ្នកមាននឹងសុខឯអ្នកមាននិយាយប្រាប់យើងថាអត់សុខហើយអ្នកមានណាបើមកចូលបន់ណាអត់ហ៊ានចូល10,000ដូចយើងអ្នកក្រអត់ទេយើងអ្នកក្រ10,000ឬ5,000ហើយបើអុកញ៉ាមកចូល10,000រៀលអត់ហ៊ានមកចូលទេអនបំផុត50ដុល្លារក្រក៏ប្រឹកណា50ដុល្លារឃើញទេញាតិញោមចុះបើអុកញ៉ាចុចចុច10,000រៀលខ្មាស់គេងាប់អុកញ៉ាចូល10,000រៀលពេលខ្លះអត់ទេប៉ុន្តែប្រឹងខ្វះខ្វែងដើម្បីឲ្យវាសំមុខសំមុខនឹងអាត្មា
្រាប់ញាតិញោមមិត្តភ័ក្តិរៀននៅសាលាភូមិមិនរដ្ឋបាលជាមួយគ្នាមិត្តភ័ក្តិខ្លះថ្នាក់ផ្កាយ1ផ្កាយ2មិត្តភ័ក្តិខ្លះជាអនុរដ្ឋខ្លះជារងខេត្តតែដល់ទៅយើងជួបជុំគ្នានិយាយគ្នាគ្មានសេចក្តីសុខប្រមាណដូចអ្នកយើងល្មមល្មមទេញាតិញោមការងារនេះផងគិតរឿងនេះផងគិតរឿងនោះផងមកគិតដល់សពសពទៅគេថាចាញ់ដូចគុណឆ្ងាយខ្លះគេថាចាញ់ដូចគុណឆ្ងាយអាត្មាទៅឥឡូវមកបោះវិញអាត្មាទៅធ្វើវិញអញ្ចឹងញោមញោមមើលមកលោកសពឆ្ងាយតែដល់លោកវិញមើលទៅញោមសពឆ្ងាយអញ្ចឹងគ្មាននរណាម្នាក់សពរហូតទេណាញាតិញោមណាញាតិញោមអើយមែនមែនហើយក៏គ្មាននរណាកើតទុក្ខរហូតដែរឥឡូវគ្រួសារយាយផាតកើតទុក្ខព្រោះញាតិយាយផាតក៏ស្លាប់ព្រាត់មនុស្សជាទីស្រឡាញ់ហើយមកឲ្យសោកមិនអាចទេត្រូវតែសោកហើយសំណោះហើយតែថ្ងៃក្រោយយើងវិញណាញោមថ្ងៃក្រោយគ្រួសារយើងវិញមកស្មាហ៊ានធនីគ្រួសារយើងវិញដល់តែគ្រួសារយើងវិញសោកដូចគ្នាអញ្ចឹងអញ្ចឹងយើងឃើញគេຕົកយើងកំហាល់អណាចម្រៀងគេថាអូនណាយកំសើចនឹងបងពៀវឆ្លងម្ដងម្នាក់ណាមុំគឺអត់មានសើចគ្នាទេគឺវាត្រូវម្ដងម្នាក់ម្នាក់ម្ដងម្ដងម្នាក់មែនទេញាតិញោមដូច្នេះហេតុអីបានមានអញ្ចឹងមកអំពីជីវិតនេះប្រែថាជួបសុខហើយនឹងទុក្ខដរាបណានៅមានដង្ហើមដកដរាបនោះសុខនឹងទុក្ខតាមយើងរហូតដរាបណាលែងមានដង្ហើមដកសុខហើយនឹងទុក្ខឈប់តាមយើងហើយយល់ទេញោមឥឡូវចូលប្រធានបទជីវិតជួបបញ្ហា6យ៉ាងបញ្ហាច្រើនណាស់បាទអាត្មាយកតែ6ហ្នឹងព្រោះកុំឲ្យវែងពេកល្មមតែត្រឹមចិត្ត1ម៉ោងអីហ្នឹងអេវ៉ាំងហើយមិនយូរទេមិនវែងពេកទេបញ្ហាជីវិតទី1គឺជីវិតនេះជាទូតនាំសាររបស់ជីវិតជីវិតនឹងមានទូតណាទូតនាំសារឲ្យជីវិតទី2ជីវិតនេះជាសាលក្រមឬហៅថាសាលក្រមរបស់ជីវិតមិនទាន់យល់ទេតិចទៀតយល់ហើយទី3ជីវិតនេះជួបមហាចោរមហាចោរប្លន់ជីវិតតប្លន់ជីវិតទី4ជីវិតនេះជួបបិជ្ឈឃាតក៏ជីវិតហ្នឹងណាជួបបិជ្ឈឃាតណាញាតិញោមបិជ្ឈឃាតជីវិតទី5ជីវិតនេះគឺជាចំណត់ចុងក្រោយទី6ជីវិតនេះជាទ្រព្យហៅថាទ្រព្យរបស់ជីវិតចំណត់របស់ជីវិតបិជ្ឈឃាតរបស់ជីវិតសាលក្រមរបស់ជីវិត
ទូតនាំសាររបស់ជីវិតឃើញទេញាតិញោមអើញាតិញោមប្រមួយណាឥឡូវញោមស្ដាប់ម្ដងមួយម្ដងមួយទី1ទូតនាំសាររបស់ជីវិតណាអើយាយស្ងាប់មួយត្រាំមកញោម6ទៅបាន1មិនទាន់អធិប្បាយទេទី1ទូតនាំសារញាតិញោមស្គាល់ទូតទេទូតហ្នឹងគឺកន្លែងនាំរឿងរ៉ាវដូចស្ថានទូតប្រទេសក្រៅនៅស្រុកខ្មែរស្ថានទូតស្រុកខ្មែរទៅនៅប្រទេសក្រៅអញ្ចឹងសម្រាប់នាំសារអសភាពការនៅក្នុងប្រទេសកម្ពុជាយ៉ាងនេះយ៉ាងនោះសភាពការនៅប្រទេសគុយវ៉ែតអ៊ុយក្រែនរុស្ស៊ីអីចេះចុះទូតនាំសារចេះជីវិតហ្នឹងវាមានទូតនាំសារអីដែរសម្រាប់យើងហ្នឹងគឺនាំសារប្រាប់យើងហើយបើយើងដឹងថាគេនាំសារមកប្រាប់យើងក៏គួរគិតដែរណាញោមណាគេប្រាប់ពេលខ្លះគេប្រាប់ថាថ្មិញបាក់មួយហើយចឹងឲ្យជីវិតនឹងដឹងខ្លួនឯងផងបាក់ថ្មិញមួយហើយគេប្រាប់ចឹងពេលខ្លះស្កូវញោមស្កូវមកតែសាយហើយគេប្រាប់សញ្ញាគេនាំសារថាស្កលហើយជីវិតអើយស្កលហើយស្មាស្កលហើយស្កល4 5ហើយហ្នឹងហើយអាស្កលដបងចឹងវាល្មោះតែឲ្យវាពេញក្បាលលែងអីហើយទៅដបងអ្មោះអ្មោះស្អីហើយស្កលដល់ច្រើនយ៉ាងគេមកស្កលក្នុងច្រមុះនេះល្មោះលែងយេចឹងគេប្រាប់ណាជាសញ្ញាប្រាប់តែចិត្តស្កើអូខេគេនាំសារយើងគេប្រាប់ចឹងមួយទៀតគឺស្បែកយើងជ្រួញជាសញ្ញាដែរណាញាតិញោមគេនាំសារគេប្រាប់យើងណាគេប្រាប់ទៅជីវិតដល់តែហួសប្រចាំថ្ងៃនោះដឹងផងថាឥឡូវនេះស្បែកជ្រួញហើយជ្រួញម្រាមដៃធ្លាប់តែល្អជ្រួញភ្នែកយើងអាកន្លែងនេះធ្លាប់តែតឹងសើចទៅជ្រួញឡើយណាចាស់ហើយនឹងចង់ប្រាប់តែចាស់ហើយមែនទេញោមអានឹងសារគេមកប្រាប់ឲ្យជីវិតនឹងដឹងតែណែឲ្យសញ្ញាជ្រួញថ្មិញបាក់សក់ស្កូវស្បែកជ្រួញណាស់ហើយណែសវាំងកលាំងខោយអាហ្នឹងបើមានសញ្ញាបែបហ្នឹងគឺជីវិតយើងត្រូវដឹងថាប្រកបជាមានបញ្ហាហើយបើសញ្ញាហ្នឹងឲ្យហើយមែនទេញោមញោមដែលមានឡានល្អដែលជិះបាច់អាល្អតែប៉ិនបើអាត្មាជិះនេះអា300នេះតែវាមិនស្រួលវាលោតសញ្ញានៅតាប្លូហ្នឹងដែរតាវាលោត
ឆេកវាលោតមកពេលខ្លះវាលោតអាកាហងពេលខ្លះវាលោតកន្លែងនេះបើថាអូឡានបែបខូចអីហ្នឹងយល់ទេអាហ្នឹងវាឲ្យសញ្ញាឲ្យអ្នកបើកហ្នឹងឲ្យដឹងថាណែកង់បែបមិនសូវស្រួលប៉ិនបើឡានគេល្អសប់ថ្ងៃនេះវាមានប្រាប់ច្រើនណាបើថាពួកយើងអាកាចាស់កាចាស់ចេះវាលោតតែអញ្ចឹងឯងមិនដឹងស្អីខ្លះទេមិនសូវដឹងចឹងពេលខ្លះយើងអ្នកបើកយើងភ័យបែបមិនសូវស្រួលហើយចេញសញ្ញាហើយបើកបដើភ័យបដើត្រូវគិតព្រោះមានសញ្ញាមិនដឹងថាខូចអីតែបើគេមានអាសញ្ញាលោតមកខូចអីអាហ្នឹងយើងរឹតតែច្បាស់អខូចពងអខូចកង់កង់ធូអខ្វះប្រេងម៉ាស៊ីនណាហាខ្វះប្រេងចកោតយើងដឹងអញ្ចឹងឥឡូវនេះតកង់ឡានលោកដឹងថាឡានហ្នឹងវាខូចអីតែជីវិតនេះដែលយើងយកវាមកបើកបោគឺរូបកាយនេះជីវិតហ្នឹងក៏ត្រូវដឹងដែរណាញោមណាតិចអត់ដឹងចោះតិចភ្លេចចោះអើកៅអើយបាក់អើយថ្មីតើអើយអត់យូរទេមែនទេញាតិអូនពេលខ្លះថ្មាសង្កេតខ្លួនឯងនេះថ្មានិយាយរឿងខ្លួនឯងទេដល់លក្បែរ40ខុសពីមុន3ជាងឬជាង20ក្បែរ40ណាពីមុនបើយើងហេវអីយើងទុកបានពេលដល់មកហេវហ៎ទុកបានឥឡូវនេះដល់មកហេវវាក៏ត្រាក់យោមកញ័រដៃញ័រជើងវាដូចជាវាខុសពីអាកាលពីមុនពីមុនហេវទុកបានដាក់ទឹកដាក់អីទៅត្រាំបានឥឡូវតែដល់ម៉ោង11ជាងចិត្តកលាស់ហ្នឹងអាម៉ោងវាធ្លាប់បាយហ្នឹងមកហើយវាក៏ត្រាក់យើងមកហើយបែកញើសឆ្អឹងខ្នងចេះចោះអញ្ចឹងតតលៃអាដល់ម៉ោងបាយហើយគេអាឡៃតាអេតេបេសាផកាវេតែចំបនខ្លះនៅវេណាអាយើងហេវដល់ងាប់ម៉ោងមិន10 25ហ្នឹងនៅមាក់យ៉ាងផាន់ទេអីមេចាត់តារោអីហេវចង់ងាប់មិនដឹងទៅប្រាប់គេថាម៉េចអីមិនទៅស្រួលហ่ะដាក់បាយពីមុខអង្គុយសម្លក់ហ្នឹងមិនស្រួលទេគេឡៃទៅវេហ្នឹងខ្ញុំប្រាប់អាចារ្យឲ្យមើលមកបងបើថាចង់វេអាណិតលោកគ្នាហេវដល់គ្នាមិនហ៊ានលឺមាត់ហ្នឹងទៅមាត់អ្ហ្មេចយើងលោកសង់អីលេងដាក់ស្លោមជូរហ្នឹងហើយបងទាជៀនហ្នឹងហើយខត្រីហ្នឹងហើយដាក់បាយហ្នឹងទៀតនៅមួយយ៉ាងផាន់ទេអាគ្នានេះហៅចង់ងាប់អាទៅពេលខ្លះបើក្មៃៗចេះអត់អីទ្រាំបានតែអាត្មាដល់គិតខ្លួនឯងដល់ក្បែរ40វាប្លែកចឹងហ្មងញាតិញោមដល់ចាស់ចាស់ចឹងប្រហែលជាញោមអាចចាស់ជាអាត្មាញោមធ្លាប់ជួបអាហ្នឹងហ៎វាហើយវាដូចធ្វើបាបយើងវាដូចបែកញើសនេះបែកហើយហើយទុនដៃទុនជើងពីមុនអត់ដែរទេញាតិញោមអត់ដែរទេចូលមកក្បែរ40នេះជួបចឹងហ្មងអើចឹងបានថាក្បែរសញ្ញានឹងសើឲ្យសញ្ញាតែគេហៅលពូពូដូចមិនសូវអីដូចរៀងគ្រាន់បើ
ដល់ទៅពេលមួយទៀតគេហៅលោកអ៊ំអាយ៉ាចាប់ផ្ដើមពិចារណាកមុនពូឥឡូវអ៊ំអើបើអ៊ំបែបគួរសមស្រាប់ដល់លេងផុតពីអ៊ំដល់លោកតាម្ដងតាអញ្ចឹងបានន័យថាក្បែរសញ្ញាប្រាប់ហ្នឹងមែនទេញោមណោះចាស់ញោមវិញប្រែប្រួលអញ្ចឹងហ៎អញ្ចឹងបើប្រែប្រួលជាសញ្ញារបស់ជីវិតគឺជីវិតនឹងត្រូវតែចាំថាទូតនាំសារប្រាប់ជីវិតបើមិនតាន់ធ្វើការងារណាល្អទេរូតឲ្យហើយទាំងញោមប្រុសញោមស្រីញោមចាស់ហើយនិងញោមក្មេងក្មេងរូតសាងល្អជាប្រចាំទុកទៅក្រែងលោយើងវាអត់ឱកាសព្រោះសេចក្តីស្លាប់នៅខាងមុខមិនដែលដឹងថាម៉ោងណាពេលណាទេមែនអ្នកក្រាំងលាវអត់ដឹងទេណាខ្ញុំមិនដឹងថាទៅមុខហ្នឹងម៉េចជួបអីខ្លះហើយរឿងស្អីខ្លះវាចៃដន់ណាវាចៃដន់អាពាក្យតែចៃដន់ពេលខ្លះអត់ដល់ខ្សែស្លាប់ទៅចឹងបើយើងមានសញ្ញានឹងដឹងហើយសាងល្អប្រឹងសាងល្អទុកឲ្យអំពើល្អមិនចាំបាច់ដល់វត្តទេអ្នកខ្លះឲ្យលឺល្អដឹងតែវត្តអត់ទេអំពើល្អនៅណាក៏សាងបានដែរនៅផ្ទះក៏ធ្វើបានតាមផ្លូវក៏ធ្វើបានជាមួយអ្នកចិត្តខាងក៏ធ្វើបានក្នុងភូមិជាមួយគ្នាក៏ធ្វើបានទីណាក៏បានដែរឲ្យតែចង់សាងល្អមែនចាប់ដើមធ្វើបន់តវត្តមែនទេមែនបន់តវត្តទេកន្លែងណាក៏បន់បានដែរជួយចាស់ប្រតិជាក៏បន់ជួយសាងសង់ផ្លូវដែរជីស្រួលហ្នឹងក៏បន់សាងសង់ទីកន្លែងចាស់ជារាក៏បន់ឧបធម្មណាទៅលើការសន្តោសប្រុសប្រណីអ្នកលំបាកក្នុងភូមិក៏បន់សិតទៅបន់ហើយបើអត់អីឧបធម្មគេញ៉ាំងចិត្តខ្លួនយើងនឹងឲ្យវាស្រាលស្ដើងចាក់តោសៈស្រាលស្ដើងចាក់មោហៈស្រាលស្ដើងចាក់លោភៈហ្នឹងក៏បន់មិនប្របាក់អីញាតិញោមកុំក្រោតពេកទៅកុំវង្វេងពេកទៅហើយកុំលោភលន់ពេកទៅពាក្យថាពេកហ្នឹងលោភទៅប៉ុន្តែកុំខ្លាំងពេកយកមកល្មមទៅកុំដូចពស់ប្រឹងលេបកែបអាប់កែបប៉ុណ្ណាណីប្រឹងលេបដែរហើយលេបឲ្យហល់វាលែរួចកុំអីល្មមមកសំរុំទៅហើយញ៉ាំងអំពើល្អជាមួយម៉ែយើងឪយើងជីដូនយើងជីតាយើងញាតិរបស់យើងនៅក្នុងភូមិមិនទៅវត្តក៏បានដែរនឹងបន់ណាប៉ិនប្រទេសអញ្ចឹងគេឈប់ទៅវត្តអស់ទៅវត្តខ្លះទៅគេលោកលោកអត់អីឆាន់នឹងទៅវត្តខ្លះទៅបើយើងអត់ឱកាសឲ្យកណាទៅវត្តតែម៉េចបើព្រឹកដល់កន្លែងធ្វើការល្ងាចដល់ផ្ទះអើមិនអីទេអញ្ចឹងហ៎នៅផ្ទះទៅប៉ិនតែញ៉ាំងអំពើល្អឲ្យវាកើតអានឹងបន់ដែរព្រោះជីវិតយើងដើរទៅមុខរាល់ថ្ងៃមែនទេញាតិញោមញាតិញោមយល់នៅទី1ហ្នឹងយល់នៅទូតនាំសារប្រាប់ជីវិតហ្នឹងគឺរឿងអ្វីដែលយើងជួបប្រទះហ្នឹងហើយ
សញ្ញាប្រាប់យើងហើយណាញោមណាទី2ចិត្តចោលហើយ2ហើយ6នោះខំសង្ខេបអស់ហើយណាចិត្តចោលហើយ2ហើយទី2គឺជាសាលក្រមនៃជីវិតតើបងពេនជឿអាត្មាកុំឲ្យបបាក់ហើយបងអញ្ចឹងនោះតែអីខាងនោះបបាក់នេះតោះអីទេអាត្មាមិនថាអីទេលោកកកដាស្រួលនិយាយគ្នាបើលោកទេសនាសយងជើងនេះពេនកើតដូចគ្នាមិនទៅបបាក់អីទី2មិញហ្នឹងញោមសាលក្រមរបស់ជីវិតញាតិញោមដែលឮគេនិយាយថាភ្ជួរសាលក្រមហ្នឹងដែលឮហ៎ណែសាលក្រមច្រើនប្រើទៅខាងតុលាការនោះសាលក្រមអើឥឡូវចូលជាសាលក្រមហើយចូលជាធរមានហើយសាលក្រមហ្នឹងឃើញទេញ៉ែអូនអញ្ចឹងរឿងក្តីហ្នឹងគេនឹងកាត់ហើយណែបើគេភ្ជួរសាលក្រមរឿងក្តីហ្នឹងមិនទាន់កាត់ទេតែបើថាសាលក្រមហ្នឹងចូលជាធរមានហើយរឿងក្តីហ្នឹងគេកាត់ទេនិយាយពីជីវិតនេះសាលក្រមចូលហើយណាញោមណាចូលហើយនិយាយផាតចូលហើយចូលសាលក្រមគេកាត់ហើយហ្នឹងគេកាត់ហើយណានាគេតឡាការនៃសាលក្រមហ្នឹងតឡាការដែលកាត់ក្តីឲ្យជីវិតមួយនេះគឺជាតឡាការកម្មហើយនឹងផលញោមអ្នកកាត់ក្តីហ្នឹងហើយអ្នកកាត់ក្តីយើងហេតុអីព្រោះកម្មហើយនឹងផលនេះអត់មានស៊ីសំណូកទេអត់មាននិយាយគ្នាលើតុកផ្សេងមកឲ្យក្រុមតុកស្រាប់វិញនិយាយផ្សេងឯណាកម្មអ្នកកាត់ក្តីរឿងសัตว์លោកមិនស៊ីសំណូកមិនមុខសាកាត់យុត្តិធម៌តាមហេតុការប្រព្រឹត្តយ៉ាងណាបានយ៉ាងហ្នឹងហើយណាអើកាត់ក្តីលើឯញោមឥឡូវញោមផាត់គេកាត់ហើយទៅបាត់ទៅតែមិនដឹងថាទៅណាទេតាមកម្មបច្ច័យរបស់គាត់ចេះយើងក៏បានឆ្លងកាត់នៃការកាត់ក្តីហ្នឹងហើយសាលក្រមជីវិតនេះណាអត់មានប្រកែកបានទេកាត់ហើយឥឡូវយើងដើរតាមគំនូសដែលគេកាត់ហ្នឹងពេលខ្លះបនវេតិចគេកាត់ឲ្យយើងបនតិចទៅពេលខ្លះបាបវាច្រើនគេកាត់ឲ្យយើងប៉ះថាបាបច្រើនលហូជួបរឿងចេះចប់បានប្រពន្ធបានប្តីទៅវាសុខទុកអើយទុកបានកូនទៅវាល្អពិបាកអើយពិបាកខ្លះគេថាកូនស្រីចាញ់កូនប្រុសបានកូនប្រុសល្អស្រាប់ក៏បានកូនប្រុសជក់ឆ្នាំហើយលុយស្លេកញ៉ាំបាក់អើយបបាក់ឃើញទេហ៎អាកូនប្រុសបបាក់និយាយគ្នាចាញ់កូនស្រីទៅបានកូនស្រីអាប្តីមួយគេលែងគ្នាគេយកមួយទៀតអាមួយលែងគ្នាគេយកមួយទៀតអាសបុកមុន2អាសបុកក្រោយ2អាសបុកក្រោយទៀត2ឯងមើលរហូតមើលតែមើលទៅទុបទល់មិនឈ្នះញ៉ៅលោកកកដាទៀតពេញវត្តប្រាសាទនាងខ្មៅនោះតែនឹងពេលខ្លះ
ជីវិតវាអញ្ចឹងណាញ៉ែនអូកាត់ក្តីមកវាចាំឲ្យយើងវាធ្វើបាបអញ្ចឹងណាឲ្យផលមកអញ្ចឹងរហូតហ្មងណាញ៉ែនអូមែនទេញ៉ែនអូខ្លះប្រព្រឹត្តបុណ្យល្អទៅគេកាត់ក្តីឲ្យជីវិតសាក្រមមួយហ្នឹងសាក្រមនៃជីវិតហ្នឹងគេកាត់មកសុខរហូតទៅក្រត្រប់គ្មានត្រប់ធ្វើសម្បត្តិអីប៉ិនដូចជាមិនមានរឿងរ៉ាវអីសម្បើមយៈជួបមនុស្សជួបដល់មនុស្សល្អជួបមិត្តភ័ក្តិមិត្តភ័ក្តិចេះតែយកអាសាគ្នាល្អជួបជីវិតគូប៉ះជីវិតគូដែលយល់ពីគ្នាល្អឃើញទេអាហ្នឹងឯងដែលគេកាត់ហើយហើយសម្រាប់យើងប៉ុន្តែយើងអត់ត្រូវឈប់ទេណាបើជីវិតនឹងវាជួបបញ្ហាប្រកបជាសាលក្រមដែលត្រូវគេកាត់ក្តីពីមុននឹងលំបាកច្រើនហើយបានជួបណាញោមណាបើដឹងដូច្នោះព្យាយាមសាងល្អដើម្បីឲ្យសាលក្រមក្រោយគេកាត់មកល្អឲ្យតឡាកាគេកាត់រឿងរបស់យើងនឹងមួយហ្នឹងល្អវិញណាញាតិញោមតែបើយើងពិបាកហើយមិនព្រមប្រឹងគិតតែសាងអាលំបាកទៀតអាវេទនាសាងអាវេទនាថែមទៀតអាលំបាកឲ្យសាងអាលំបាកថែមទៀតអាហ្នឹងឯងក្រោយហិតតែលំបាកទៅហើយយើងឯងញោមញាតិញោមអើយទាំង2ឯណាដល់4ទៀតណោះបាទអញ្ចឹងបើយើងគិតឲ្យមែនទែនរឿងនេះមិនអាចយកអីទៅសោកបានទេណាញោមណាមិនអាចទេរឿងក្តីក្តាំនៅបច្ចុប្បន្ននេះពេលខ្លះវាអាចមិនមែនអំពើខ្លះមិនសូវសមសខ្លះអាចរត់មកខ្មៅខ្មៅខ្លះអាចរត់ទៅសនេះអាត្មាឧទាហរណ៍ទេណាតែបើនិយាយពីច្បាប់កម្មផលនេះអត់មានទេតែចូលហើយអត់មានមកសោកទេណាលោកយមបាលជួយខ្ញុំនៅមនុស្សនេះទំលក់ដីដាច់ដែរទេបាន40000ឥឡូវជួយធ្វើម៉េចឲ្យខ្ញុំកុំចុះនៅរក់ទៅខ្ញុំឲ្យ15000សល់ប្រមាណខ្ញុំຕົកយកទៅសោកគេនោះទេវតានោះទៀតបឹកសោកអញ្ចឹងបានអាហ្នឹងវាស្រួលទេអ្នកមានខ្លះគេសោកបានហើយមិនឃើញមករយៈមុនទេអ្នកមានមហាសេដ្ឋីມັນចំណាយលុយ250000ដុល្លារទៅងាប់នៅបាតសមុទ្រនោះមិនចាំងឯងយកសិតទៅសេដ្ឋីឯងអត់កន្លែងងាប់ហ្នឹងឃើញទេអត់កន្លែងងាប់ចាយ250000ដុល្លារម្នាក់ទៅងាប់នៅបាតសមុទ្រអាហ្នឹងឯងចឹងឯងបើគាត់នឹងសបោសបាយគាត់មានគាត់និយាយជាមួយម៉ាច់ជោះបានណា250000ហើយអាណិតគ្នាទៅកុំឲ្យងាប់អីតែអត់បានងាប់បាត់ហ្នឹងយល់ចឹងឯងជីវិតនេះកុំសត់ពេកហើយគួរភ្ញាក់ខ្លួនឡើងណាញាតិញោមណាសាងល្អទុកសុគួរហើយហើយដល់ទៅពេលកម្មហ្នឹងវាតាមយើងជាតិក្រោយទៅទៀតនោះជួបមនុស្សល្អជួបរឿងល្អញាតិញោមមើលអ្នករស់នៅជុំវិញយើងមើលពេលខ្លះរឿងអ្នកខ្លះរឿងពិបាកជាងយើងពេលខ្លះរឿងយើងរឿងពិបាកជាងគាត់បន់ហើយនឹងបាបខុសគ្នា
ណាស់ញោមណាស់ខុសគ្នាមែនមែនញាតិញោមខ្លះគេបានប្តីមកដូចប្រកបមកតាមកលងធរខ្លះបានប្តីមកដែរតែតាមកលងអត្រតោវងរងៃអាសវងនៅលួចមានស្រីទៀតតាំងធំចង់មកមែនទេញាតិញោមនឹងពេលខ្លះមិនសមប្រកបទេញាតិញោមខ្លះចឹងមើលទៅជីវិតខ្លះគេក៏សុខម៉េះបុណ្យគេសបោហើយចឹងតើយើងព្យាយាមសាងបុណ្យណាញាតិញោមណាឬឯងញោមមកថ្ងៃហ្នឹងមកប្រាប់រឿងហ្នឹងព្យាយាមសាងបុណ្យញាក់ឡើងសាលក្រមជីវិតគេភួចោលហើយគេត្រៀមនឹងកាត់ក្តីយើងហើយណាញោមណាឥឡូវចប់ទី2ចូលទី3ចិត្តណាចិត្តអេវ៉ាន់ទី3ជាមហាចោរប្លន់ជីវិតដល់មហាចោរប្លន់ជីវិតប្លន់ញាតិញោមអើយពេលខ្លះយើងអាចដឹងចោរប្លន់ទេណាប៉ុន្តែចោរនេះប្លន់យើងអត់មានប្រាប់ទេហើយយើងអត់មានប្រកែកទេឲ្យឯងនឹងស្រស់ទាំងស្រស់ចៅមួយចៅប្លន់ពេលថ្ងៃហើយចៅមួយទៀតប្លន់ពេលយប់ណែចៅប្លន់ពេលថ្ងៃវាប្លន់យកពេលវេលារបស់យើងអស់ភ្លេចភ្លេចខ្លួនយប់ទៀតអញ្ចឹងពិភពមកដល់ថ្ងៃលិចនេះគេយកអស់ហើយអស់ពេលរបស់យើងបាត់ហើយនៅជាមួយគ្នារាល់ថ្ងៃហ្នឹងអត់ដឹងអត់ដឹងផ្លៃទេញោមអត់ដឹងផ្លៃទេណ៎អ្នកទៅនៅឆ្ងាយមកជួបយើងមួយខែបានជួបម្ដងហីឥឡូវដូចផ្លៃមែនដូចរៀងសជាងមុនហ៎ឃើញទេញាតិញោមហីឥឡូវដូចរៀងចាស់ណាស់អញ្ចឹងបានន័យថាចោលប្លន់រាល់ថ្ងៃប្លន់យករូបកាយរបស់យើងនឹងហ្មងហ្នឹងណាញោមផ្លន់យកអញ្ចឹងបាទអាត្មាចោលពេលថ្ងៃគេផ្លន់ពេលថ្ងៃណាអាចោលពេលយប់ផ្លន់ពេលយប់ឥឡូវផ្លន់ទៀតម៉ោង5 6ថ្ងៃលិចមកឥឡូវមិនទាន់ទេណា8ផ្លន់អស់ប្រហែលម៉ោងទៀតមែនទេញោមហើយយើងមើលដល់ម៉ោង9ម៉ោង10សមុខខុលអានោះផ្លន់នឹងអស់ងោងនោះផ្លន់ស្រួលណាហ្នឹងហើយអាហ្នឹងគេហៅតែលក់មែនទេញោមលក់ជាលក់ហ្នឹងណាគេទិញចៅហ្នឹងមកទិញហ្នឹងញោមលក់ហើយបើភ្នែកឡើងម៉ោង4ម៉ោង5ម៉ោង6ថ្ងៃរះទៀតអស់ផ្លន់ចុះផ្លន់ឡើងទៅមកទៅមកឥឡូវសល់ចាស់សាល់ឈើសាល់ជារាឲ្យគ្នាទៅវិញទៅមកមែនទេញាតិញោមណាណាញោមណាហើយគេប្លន់ហើយណានឹងត្រូវចាំណាចោលប្លន់ជីវិតយើងហើយណាញោមណាណាប្លន់ចាំកាពះខូចអស់ហើយវាលួចយកកាពះឯងអាល្អបាត់ដាក់អាកាពះលាឲ្យហូបអីក៏មិនស្រួលធាប់លើកម្ដងពីកំប៉ុងឥឡូវលើកតែកន្លះកំប៉ុងមើលមុខគ្នានេះនិយាយស្ងាត់ស្ងាត់ទេណាយើងនិយាយខ្សឹបខ្សឹបទេណា
ពេលខ្លះអាណិតគាត់អ្នកលៀកពះវាប្លន់ណាតើវាប្លន់យោហើយដូចញោមចាស់ចាស់ចឹងឥឡូវប្លន់អស់ហ่ะប្លន់បាត់អាស្បែកល្អអស់ហើយមកដាក់អាស្បែកគ្នាអញ្ចឹងមកដាក់ឲ្យមកលើជ្រួញទាញមកនឹងចង់កលាស់ទឹកហើយអាស្បែកល្អល្អមកប្លន់បែរឯងអស់លីហើយសណោះតែថ្មិញល្អល្អប្លន់យកអស់មកឲ្យអាថ្មិញសបនិមិត្តនេះហូបហូបរត់ធ្លាក់មួយគ្នាមួយបាយក៏អត់មែនរបស់យើងបបាក់គ្រប់គ្រងមែនទេញោមមកទៅបរាំងប្រមាណយៈមួយរយៈមុនហ្នឹងញោមម្នាក់ជូនលោកទៅកំសាន្តនៅចកាផ្លែឈើណាស្មាទៅចកាចិត្តដល់ឡាម៉ាចកាឈើរីគាត់បាត់ថ្មិញសបាត់ថ្មិញប៉ាល់ពេញឡានហ្មងហីបាត់ថ្មិញខ្ញុំទៅឯណាហ៎នេះគុណនេះគុណកុំអាត្រឡប់ទៅវិញបាត់ថ្មិញហ៎អោញោមម៉ាបាត់អីមិនសូវអីដល់បាត់ថ្មិញដល់រូតទៅវិញបើមិនចឹងកើតហើយថ្មិញទៅຫມត់ឯងបាត់ថ្មិញខ្ញុំគិតមើលអាហ្នឹងមិនចូលគាត់ធ្លាក់បាត់ទៅគាត់ចាប់អារម្មណ៍អាហ្នឹងបានថាមិនសូវស្រួលទេគេផ្លន់យកហើយមែនទេញោមណាញ៉ែញោមតិចទៀតផ្លន់យកអស់ដូចជាផាតដែរផ្លន់ហើយតអស់អាលីងទៅរមោះឥឡូវនៅគ្រូគោសំចោលចេះកវ៉ៃលនេះមែនតាចេះកវ៉ៃលចោលថ្ងៃចោលយប់មកលួចឯងរហូតញ៉ែញោមដែរលើបរាណនិយាយថាពេលវេលាថ្ងៃហើយយប់វាតំពាស៊ីរុករៀងរើដែរលើនិយាយចឹងឯងហ្នឹងអាចឹងចោលមកស៊ីមកស៊ីមកហើយតើនៅគួសំចោលកវ៉ែលចឹងហ៎ហើយតើដូចយាយផាតចោលឈប់មកហើយតើបាត់ហើយចោលឈប់មកប៉ិនឲ្យញោមឯអាត្មានេះចោលនៅកវ៉ែលហូតហើយកវ៉ែលឯងមើលមុខឲ្យហើយសំមុខចោលលួចហើយមែនទេញោមចោលហ្នឹងគឺចោលលួចឲ្យអាភិបមមតំយកយើងបើយើងអស់ដាអត់មមឲ្យយើងហ្នឹងអញ្ចឹងបានថាញាក់ឡើងចោលប្លន់យើងហើយណាញោមណាយល់ទេញាក់ញោមយល់ទេយល់ឡាតោះទៅទៀតទី3ហ្មងអញ្ចឹងចូលទី4មកសល់2ទៀតទី4គឺនិយាយអំពីបច្ចឃាតរបស់ជីវិតណែរៀងធ្ងន់តិចបច្ចឃាតជីវិតយើងនឹងមានបច្ចឃាតមួយមកតាមសម្លាប់គឺឈ្មោះថាមច្ចុរាជមច្ចុរាជនេះស្ដាប់មកផ្លែទៅកាចណាមច្ចុមច្ចុប្រែមកថាងប់រាជរស្អាតចូលរាជជាប្រែស្ដាច់អញ្ចឹងដល់បូកបញ្ចូលគ្នាថាម៉េចស្ដាច់ងប់មែនទេគឺអត្តរាជណាអត្តរាជលើភពផែនដីលើភពទាំង3គឺឈ្មោះមច្ចុរាជយល់ទេអូនហើយមច្ចុរាជនឹងតាមពិឃាតយើងហើយអត់មានរួចខ្លួនមួយទេអាត្មាលោកក៏ដែរអីទាំងអស់មានរួចខ្លួនញោមនៅក្នុងរោងបុណ្យនឹងទាំងអស់គ្នាហើយញោមអ្នកស្ដាប់ទាំងផ្ទាល់ទាំងស្ដាប់អនឡាញទាំងនៅណា
អត់មានរួយទេចាំមើលចុងក្រោយគឺត្រូវពេជ្ឈឃាតនឹងសម្លាប់ហើយមែនទេញ៉ែនអូមែនអត់ជឿហ៎ទីមិនអោយខុសស្មាតទៀតទាំងអស់នឹងស្លាប់ទាំងអស់មានសល់មួយរួមទៅអាត្មាទៅមែនទេញ៉ែនអូចាំមើល100ឆ្នាំទៀតលែងមានពួកយើងហើយជឿហ៎100ឆ្នាំទៀតទេនេះស្មានិយាយរឿងវែងទេស្មាតទៀតអញ្ចឹងទាំងអស់គ្នាទាំងញោមចាស់ញោមក្មេងញោមប្រុសញោមស្រីទាំងអាត្មាទាំងអីទាំងអស់100ឆ្នាំទៀតយើងឈប់មានដល់ហ្នឹងហើយឈប់ហើយអាហ្នឹងវែងទៀតទេទីវែងទៀតណា100ឆ្នាំទៀតឈប់មានយើងហើយលែងមានវត្តមានយើងហើយព្រោះយើងនឹងត្រូវមច្ចុរាជមកធ្វើឃាតយើងហើយនឹងបោះបង់ឲ្យអ្វីចោលគ្រប់យ៉ាងមែនទេញ៉ែនអូចឹងញាក់ឡើងពេជ្ឈឃាតគេនៅក្បែរយើងហ្នឹងណាញោមមែនទេញ៉ែនអូនៅចិត្តយើងពុទ្ធថាម៉េចពុទ្ធថាសัพពេសត្តាមរិសន្តិមរណន្តੰហេជីវិតੰយថាកម្មੰកមេសន្តិបញ្ញបាបពលុបគីនិរយੰបាបកម្មន្តាបញ្ញកម្មាចសុវតੰភាសាខ្មែរតសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្នាព្រោះសេចក្តីស្លាប់នៅខាងមុខពុទ្ធថាចឹងចឹងនឹងមុខហ្នឹងនឹងមុខយើងហ្នឹងស្លាប់ណាញ៉ែនអូចឹងបើនិយាយទៅយើងជួបជាមួយនឹងពេជ្ឈឃាតនឹងក្បែរយើងរាល់ថ្ងៃហ្នឹងបានពុទ្ធថាកុំប្រមាថកុំប្រមាថហ្នឹងកុំប្រហែសពាក្យថាប្រមាថហ្នឹងប្រែប្រហែសកុំប្រហែសតប្រហែសប្រយ័ត្នប្រហោងហើយបុរាណថាម៉េចប្រហែសបាត់ប្រយ័ត្នគង់ហ្នឹងណែតប្រហែសប្រយ័ត្នបាត់ឃើញផ្លូវជាតិលេខ2យើងដូចមិនតាន់សំផោតណាឯងសំផោតហើយហ៎នៅដែរនៅបើសរុបអ្នកស្លាប់នឹងប្រមាណមួយខ្សែណាមែនទេយើងតាំងគួរស្រូវមកតាំងគួរស្រូវរហូតដល់រង្វង់មូលតកែវទៅស្មានណាបើញោមបែបត្រូវមិនស្រូវជាញឹកបាទស្មាជីញឹកនេះញោមណាញឹកបាទញឹកបាទស្មាញឹកពេលខ្លះឡើងប្រយទៅម្ពិញកម្មវិធីនៅម្ពិញអ្ហពេលខ្លះការងារតកែពេលខ្លះម្ពិញពេលខ្លះតកែពេលណាដែលធ្វើដំណើរដែលថាមិនមានប៉ះអីនៅតាមផ្លូវគឺមិនមានឡើយឃើញរហូតមិនដឹងធ្ងន់ដឹងស្រាលព្រោះមហេតមើលប៉ុន្តែឃើញប៉ះរហូតខ្លះក៏មានស្លាប់មករយៈមុនគេនៅម្ដុំនេះស្លាប់ដែរអញ្ចឹងឯងយល់ទេចឹងស្លាប់នឹងនៅមុខហ្នឹងបើប្រហែសស្លាប់ចឹងហ្នឹងចឹងបានថាកុំប្រហែសតែប្រហែសចឹងស្លាប់ណាចឹងយើងត្រូវចាំថាជីវិតយើងនេះនឹងជួបពេជ្ឈឃាតហើយពេជ្ឈឃាតនៅខាងមុខយើងណាញាតិញោមណាចឹងសូមប្រយ័ត្នឡើងខំធ្វើអំពើល្អគេលោកពេជ្ឈឃាតគេប្រើមនុស្សមកសម្លាប់យើងណាញាតិញោមណាគឺមច្ចរាជមិនចឹងហ្នឹងញាតិញោមឥឡូវនិយាយផាតទៅហើយពេជ្ឈឃាតធ្វើបាបគាត់ហើយទៅបាត់ហើយនិយាយផាតស្លាប់បច្ចុប្បន្នបាន74អាចថ្ងៃក្រោយធ្លាក់ត្រឹម73ក៏ថាបានឬបើមិនចឹងឡើងដល់75ក៏ថាបានពេជ្ឈឃាតគេមកសម្លាប់
ហើយបើមិនចឹងអាចធ្លាក់មកជាង3ក៏ថាបានជាង40ក៏ថាបានមែនទេញាតិញោមចឹងគួរកុំស្វេះប្រហែសឡើយណាញាតិញោមណាទី5សល់មួយទៀតឯងទី5ទី5គឺជាចំណត់ចុងក្រោយណាចំណត់ចុងក្រោយនៃជីវិតហ្នឹងគឺសល់តែចុងក្រោយញោមសល់ចុងក្រោយសល់ចាស់សល់ជ្រួញណាសល់ចុងក្រោយអស់អង្គៀមយកឲ្យលេងណែញោមដល់ដូចយាយផាត់សល់ចុងក្រោយជីវិតហ្នឹងចុងបញ្ចប់ហ្នឹងគឺសល់ប៉ុណ្ណឹងមកកញ្ចប់បើដុតសល់មកកញ្ចប់ហ្នឹងចាំមើលគេដុតហើយសល់ប៉ុណ្ណឹងតែបើគេកប់ចំណីដីតាហើយចុងបញ្ចប់បើមិនកប់ដុតទីបំផុតបើមិនដុតកប់តែប៉ុណ្ណឹងអញ្ចឹងអាចំណត់ចុងក្រោយហ្នឹងមានតែប៉ុណ្ណឹងឯងមែនទេញាតិញោមប៉ុណ្ណឹងចុងក្រោយចុះបើយើងដឹងអានឹងចុងក្រោយមានតែប៉ុណ្ណឹងឯងខំប្រឹងឆ្លោះគ្នាទៅអីនោះមែនទេញាតិញោមឆ្លោះគ្នាផងចំណែនគ្នាផងមើងងាយគ្នាផងជេរបចោគ្នាផងហើយចុងក្រោយតែប៉ុណ្ណឹងហើយប្រឹងប្រឹងណាស់ញោមណាស់ញោមតិចលូអស់ទៅចុងក្រោយតែប៉ុណ្ណឹងហើយប្រឹងឆ្លោះគ្នាម៉េចប្រឹងអើយប្រឹងឆ្លោះគ្នាមើងងាយមើលថោកគ្នាអត់ចេះទំនេរអត់ដឹងថាចុងក្រោយវាសល់តែប៉ុណ្ណឹងមិនក៏មិនព្រមសាងល្អឲ្យគ្នាទៅនោះមិនក៏មិនព្រមម្នាក់ម្នាក់ដាក់អាមានះនឹងចុះទៅឲ្យនាំគ្នាស្រឡាញ់គ្នាល្អល្អគ្នាសាងបុណ្យកុសលគ្នាទៅបើចង់បញ្ចប់មែនតែប៉ុណ្ណឹងនឹងមិនក៏នាំគ្នាសាងទៅពីដាក់គ្នាអញ្ចឹងអានឹងយើងវិភាគអញ្ចឹងញាតិញោមបើចុងក្រោយវាមានតែប៉ុណ្ណឹងទេអាចំណត់ចុងក្រោយនេះសល់ចុងក្រោយសល់រូបថតឯងនឹងឆ្អឹងឯងនឹងភ្នោឯងចុះបើនៅរស់មិនក៏លយលយម៉េះគេនិយាយប៉ះបន្តិចបានឯងងោខ្ទើតមកសខើសពុតជេរដល់ផ្ទះទៀតអ្ហាបើមិនអញ្ចឹងទេនៅចិត្តគ្នាមិនត្រូវគ្នាទៀតហើយបើមិនអញ្ចឹងទេនិយាយពីថាបុករុករុកបុកបុករុករុកបុកឯងដល់ឆ្លោះគ្នាទៅផ្ទះជឿតែមែនទេញ៉ែនោះអូបាក់នេះផ្លុំមកខាងនេះអាខាងនេះមិនស្ដាប់ផ្លុំមកខាងនេះផ្លុំចុះផ្លុំឡើងលែងគ្នាបាត់អាបើមិនអញ្ចឹងផ្លុំចុះផ្លុំឡើងអាផ្ទះចិត្តហ្នឹងលែងត្រូវគ្នាទៀតដោយសាររឿងអ្នកមកផ្លុំហ្នឹងឡំអីគ្មានសល់ឥឡូវគេផ្លុំដល់វត្តទៀតអើកុំទៅប្រាសាទនេះខ្មៅវត្តអ្នកមានទេទៅនៅនោះទៅធ្វើបុណ្យវត្តអ្នកក្រនោះគេផ្លុំហ្នឹងទៀតវាមានវត្តអ្នកមានវត្តអ្នកក្រអ្នកស្រុកយើងក៏មានថាដែរបើខ្ជិលប្រាប់ភូមិអើទៅវត្តប្រាសាទនេះខ្មៅឯងវត្តអ្នកមានណាអាត្មាលើគេថាវត្តអ្នកមាននិយាយពីអសាធូបសាធូបងាយគេថាអ្នកមានទេញោមវត្តណាហើយបើវត្តអ្នកក្រក៏ទៅប៉ុណ្ណឹងអត់រួចដែរសូមចម្រើនពរអញ្ចឹងឲ្យតែថាអ្នកមានអាត្មាថាត្រូវវត្តនឹងមានមែន
បើវត្តអ្នកក្រកុំថាឡើយលោក300ជាងតែលោក20អង្គហ្នឹងវេទនាផងអាហ្នឹងតើមានដែរណាចឹងអខ្ញុំនិយាយចឹងអព្រោះមានមែនបើក្រអញ្ចឹងមិនរស់ខ្ញុំអានេះនិយាយទៅនិយាយអួតតិចទៅអានេះស្មាននិយាយអួតទេណាមានមែនមានតែក្រអីមែននេះនិយាយទៅណាញោមណាអត់ដែលទៅក្បែរវត្តជីកក្បែរវត្តតិចទៅហើយលបងអស់លិញគ្មានសល់ហើយលោកញោមដែលទៅផ្លូវហ្នឹងណាជីកលេងផ្លូវហ្នឹងលេងមកវើឥឡូវក៏ចាក់កស៊ូអាប្របផ្លូវពីមុនខ្លងវាភ្នំជីសូហ៎ឥឡូវក៏ចាក់កស៊ូទៅដល់តាមត្រាំងស្ទងប្រាំងវែងច្រឡាត់ដៃទៅញោមជីកក្បែរហ្នឹងនេះហើយអស់អាលិញលបងខ្លងទ្វារក៏ហើយលបងក៏ហើយហើយទៅកើតមានលបងចិត្តទៀតដាក់ទៅនេះលបងចិត្តទៀតអស់អាលិញនៅតែជាពាក់លុយគេមកមុខហ្នឹងអាលិញមានសោះហ្នឹងអើចាំបានដល់បើវត្តអ្នកក្រទៅមិនរួចមែននេះញ៉ែនោះໃຄគ្រាន់តែភ្លើងបើវត្តអ្នកក្រក៏ទៅរួចដែរបងភ្លើងមួយខែមួយខែ10លានខែនេះជាង10លានចិត្តមកដល់10លានខែណាអាហ្នឹងភ្លើងមួយខែណាបើក្រទៅមិនរួចទេតើមានឯហ្នឹងណាអាហ្នឹងអួតនិយាយអួតអួតចឹងអញ្ចឹងបានថាពេលខ្លះបុករុកគ្នាឯងមកចិត្តទៅបុករុកដល់វត្តទៀតកុំចូលវត្តនេះចូលវត្តនោះវិញមិនបានមិនចូលវត្តហ៊ីមិនដឹងទេអូលោកនឹងចេះហ៊ីលោកនឹងចេះអូប្រកែណាប្រកែតានេះថ្វាយនិយាយស្រុកគេទេណាមិនមែននិយាយស្រុកយើងនឹងទេថ្វាយនិយាយស្រុកគេប្រកែណាលោកចេះលោកចុះចឹងអាត្មាថាយូរទៅយូរទៅលែងហ៊ានមុនលោកទេហើយគេថារឹកអានឹងដោយសារចឹងហ៊ូចេះហ៊ូចុះអាកាលអាកាលចេញពីខ្មែរទៅបរាំងគេថាលោកហ្នឹងទៅសឹកនៅបរាំងហ៎គេថាចឹងលោកហ្នឹងទៅបរាំងសឹកនៅបរាំងដល់រៀបមកពីបរាំងវិញគេថាលោកហ្នឹងមកពីបរាំងវិញសឹកអាកាលពីមុនថាឯងទៅសឹកនៅនោះដល់ឡប់ឡប់មកវិញតែមកដល់សឹកហ៎មិនទាន់សាក់ញ៉ាំមើលអាត្មាមិនទាន់សាក់កើតម៉េចច្បាស់ជាងគេពេលគាត់ច្បាស់អូច្បាស់ច្បាស់អាឆ្កែហើយឆ្មាហាមឲ្យចូលវត្តដល់ទៅដល់ទៅយត់របស់គ្នាទៅផ្សាយថាឥឡូវលោកដេញឆ្កែដេញឆ្មាចេញពីវត្តអស់ហ่าអាខុសគ្នាអញ្ចឹងឯងយោគេហាមឲ្យយត់ទៅដាក់ថែមវានៅសល់តែប៉ុណ្ណឹងវានៅទៅវាមិនណាគេដេញចេញនៅតែទាំងអស់ហ្នឹងតែបើយកគ្នាទៅដាក់ថែមហើយចេញមកដើរអាក្បាលដើរតមុនអាគូដើរតាមក្រោយចេះអាភ្នែកអត់ដែលលុបមុខហ្មងស្មាស្ិតតែអាចទាំងអស់ពេញតែភ្នែកហើយវាដើរក្បែរចែកដីចឹងចឹងមកមកដល់ក្បែរចលាឆានឡើងមកស៊ីបាយតុកហ្មងអត់មានគិតទៅលោកនោះមុនឬក្រោយទេចាប់អានេះបានដាក់អានេះអានោះចូលទៀតចាប់អានេះដាក់អានោះចុះ30 40ក្បាលនោះទៅទុកវាមិនឈ្នះហើយគេថាលោកគ្មានធម៌មេត្តាទេមិនព្រមធ្វើត្រង់ដាក់ទេសុកចិត្តហាមឲ្យគេលែង
បើមិនជឿអាត្មាសាអាត្មាធ្វើត្រង់ដាក់មកបងគេទៅដល់គេថាទៀតលោកចិត្តអាក្រក់មែនដាក់សត្វស្រក្នុងត្រង់ថាមិនត្រូវទេអញ្ចឹងយល់ល្អយល់ល្អមិនត្រូវហ្មងណាញាតិញោមអញ្ចឹងអាត្មាបានប្រាប់ញោមញោមថាបើចង់ប្រឡែងឆ្មាអីខុសពីប្រាសាទនាងខ្មៅទៅអីឆ្កែហ្នឹងហើយនេះវត្តវត្តបែកបែកយើងនឹងប្រឡែងទៅបាច់តែនោះក៏បានដែរឲ្យអាត្មាវាគ្មានធម៌មេត្តាអញ្ចឹងត្មងនោះយាយតាគាត់តែចាក់ឆ្នាំទេតំណោះហ្នឹងញោម4 5នាក់ឯណាឆ្កែខំណាអឺឆ្កែខំណាញោមអីឆ្កែណាឆ្កែលោកអីលោកបានពីណាគេយកម្លែងចាំវាទៅដល់ដល់ខំម៉ាំជុល70000ចាក់ម្ដង3ជុលអីម៉ែគេមកយាយនេះមកតាចុះគាត់មានតែដឹងថាវត្តនោះវាម្លឹងឯណាអាឆ្កែមេឆ្កែវាទឹមកូននោះវាគិតតែពីខំគិតតែពីខំញោមឯងមិនសូវដឹងអាត្មាទេអ្នកដឹងអញ្ចឹងណាថាអីក៏ថាតែមែននេះញាតិញោមណាតាមណើអញ្ចឹងណាអានឹងគេហាក់ដឹងណាគេថាលោកប្រឡែកលោកបដិញសัตว์ចេញពីវត្តអស់ហើយអត់មានបដិញទេញោមកាហាមញោមតាមានណាគេទៅបដិញចេញនោះក្រក់គូខើម៉ែណាញាតិញោមណាអញ្ចឹងចុងក្រោយចំណត់ជីវិតនឹងចុងក្រោយសល់ប៉ុណ្ណឹងឆ្លោះគ្នាធ្វើអីមែនទេញោមកុំគួនគ្នាធ្វើអីត្រូវគ្នាទៅសប្បាយគ្នាទៅមិនយូរប្រហែល100ឆ្នាំទៀតលែងមានវត្តមានយើងនៅលើផែនដីនេះហើយត្រូវគ្នាទៅណាញាតិញោមណាលោកត្រូវមួយប្រសក់ទៅប្រសក់ត្រូវមួយលោកទៅហើយញោមញោមឆ្លោះគ្នាបងប្អូនឯងនឹងរូតត្រូវគ្នាទៅសារភាពទោះហើយទៅហើយបើថាមិននិយាយរកម៉ែនិយាយរកហើយទៅហើយម៉ែអញ្ចឹងដែរបើថាខឹងកូនស្អប់កូននេះរូតត្រូវកូនវិញទៅមកស្អប់កូននេះពេកអ្នកចិត្តខាងឆ្លោះគ្នាត្រូវគ្នាវិញទៅមែនទេញោមណាឲ្យមុនស្លាប់ទៅកុំឲ្យមានពីឲ្យត្រូវគ្នាដល់ហ្មងណាញោមណាយល់ទេញោមអីបើប្តីប្រពន្ធយ៉ាងណាកំងច្រើនពេកឆាប់ត្រូវគ្នាទៅកំងច្រើនពេកងចុះងលើកឡើងនៅតែប្តីយើងងចុះងឡើងនៅតែប្រពន្ធយើងទេហូតត្រូវគ្នាទៅមែនទេញាតិញោមណាអញ្ចឹងនេះទី5ណាចំណត់ចុងក្រោយរបស់ជីវិតទី6ទីបញ្ចប់លើស5នាទីហ่ะទីបញ្ចប់គឺទ្រព្យសម្បត្តិរបស់ជីវិតញាតិញោមសល់អីទ្រព្យសម្បត្តិរបស់ជីវិតឥឡូវដីនេះដីនេះញោមផាទៅហើយតែដីនេះយកទៅអត់បានទេណាផ្ទះហ៎ទៅបាត់ដែរតែផ្ទះនេះនៅតែផ្ទះទេណាមិនយ៉ាងហ្នឹងញាតិញោមញាតិញោមស្គាល់លោកតាឡាំងហ៎លោកតាឡាំងសកុតនៅកុតដែរប៉ិនវត្តប្រាសាទនៅទាំងអស់លោកអត់យកទៅលីងនឹងសិក្រេចញោមលោកតាហើយនៅមានអ្នកមានខ្លះមហាសេដ្ឋីខ្លះទៀតណាអញ្ចឹងទ្រព្យសម្បត្តិចុងក្រោយរបស់ជីវិតណាគឺអំពើល្អញាតិញោមនាមនិងរូបវានឹងរលត់ទៅបាត់តែអំពើល្អវាអាចរលត់ទៅបាត់ទៅតាមនាមនិងរូបទេណាញាតិញោមណាណាអញ្ចឹងយើងត្រូវចាំថាពេលខ្លះឈ្មោះយើង
រូបយើងនឹងលែងមានវត្តមានលើផែនដីប៉ុន្តែអំពើល្អរបស់យើងនឹងនៅមានវត្តមាននៅលើផែនដីនេះហើយនឹងមានវត្តមាននៅក្នុងលោកខាងមុខទៀតដោយសារតែបុណ្យជាកុសលអំពើល្អជាប់តាមរបស់យើងគឺជាទ្រព្យរបស់ជីវិតយើងណាញាតិញោមមែនញាតិញោមទ្រព្យជីវិតយើងណាហ្នឹងណាញាតិញោមណាអញ្ចឹងបានន័យថារូបកាយមួយនេះនឹងបាត់បង់ទៅតែគុណធម៌និងសេចក្តីល្អមិនត្រូវបាត់បង់ឡើយមែនទេញាតិញោមណាហ្នឹងមិនត្រូវបាត់បង់ឡើយហើយសាងល្អដើម្បីបន្តជាតិកំណើតល្អទៅមុខទៀតគេដុតយើងចោលតែយើងនឹងបន្តកំណើតទៅមុខទៀតដោយអំពើល្អមែនញោមអញ្ចឹងទ្រព្យសម្បត្តិរបស់ជីវិតគឺអំពើល្អគុណធម៌និងសេចក្តីថ្លៃថ្នូររបស់យើងណាញាតិញោមណាសូមអនុមោទនាចឹង6យ៉ាងនេះជាបញ្ហារបស់ជីវិតណាញាតិញោមខុសឆ្គងយ៉ាងណាសូមលោកអ្នកស្ដាប់ទាំងឡាយខន្តីអភ័យទោសដោយក្តីអនុគ្រោះមិននឹងចប់សូមលើកបុណ្យកុសលឧទ្ទិសជូនឧបាសិកាមកផាតសូមអនុមោទនាបុណ្យអំពីក្រុមញាតិកូនចៅដែលបានធ្វើនឹងឧទ្ទិសជូនពរជ័យសិរីសួស្តី